ដីស្រីមកបងអរគ្នានេះបានរៃវីដេអូទៀតហើយហើយថាចង់ប្រាប់ខ្ញុំចង់ប្រាប់ថាខ្ញុំបានសរសេរបទចម្រៀងបានបទចម្រៀងនោះគឺមានអត្ថន័យនៅក្នុងសង្គមទាំងមូលរបស់ពួកយើងហើយទៅពេលហើយពីព្រោះថាឥឡូវសម្បូរអ្នកស្លាប់ដោយសារតែស្នេហាទៅខ្ញុំបង្កើតថាភពងងឹតគឺបានន័យថាទៅរកអ្វីគ្មានឃើញដោយសារតែថ្ងៃនេះពងកខ្ញុំអត់តាមបានជាតែបើថាជាគឺខ្ញុំប្រកាសជានេះហើយប្រកាសជាជាងឲ្យពួកបងស្ដាប់នៅបទនោះជាមិនខានប៉ុន្តែគាត់ថាវាអត់ពងកខ្ញុំវាអត់ទាន់ជានៅក្តៅក្នុងឡើយមួយថ្ងៃហ្នឹងក្តៅខ្លួនហើយដល់ពេលហ្នឹងហើយតែសង្ឃឹមថាពួកបងបងជួយជួយឡើងវីដេអូរបស់ខ្ញុំផងពីព្រោះថាបទចម្រៀងនេះគឺខ្ញុំតែងឡើងពីមិនមែនពីកំណត់អ្នកដទៃពីកំណត់អ្នកណាទេគឺខ្ញុំនឹកឃើញនៅខ្លួនឯងហើយខ្ញុំមានមោទនភាពលើខ្លួនឯងដែលបានមកចេះតែងបទចម្រៀងយ៉ាងដូចនេះប៉ុន្តែទោះជាយ៉ាងណាខ្ញុំនៅតែជាសិស្សខ្ញុំគឺជាសិស្សសរសេរម្នាក់ខ្ញុំមានសារធម៌គុណធម៌ល្អនៅក្នុងសង្គមមួយដែរហើយហេតុអីក៏គ្រប់គ្នាមិនអាចផ្ដល់តម្លៃដល់មនុស្សម្នាក់ជានេះបានពួកយើងទាំងអស់គ្នាមិនត្រូវវាយតម្លៃមនុស្សតែសម្បកក្រៅទេត្រូវតែមើលត្រូវតែវាយតម្លៃដល់ខាងក្នុងពីព្រោះថាខាងក្នុងគឺថាវាសំខាន់ខ្លាំងណាស់ដែលអ្នកទាំងអស់គ្នាជាត្រូវដឹងថានឹងមាននៅប្រហែលជាប៉ុន្មានឆ្នាំទៀតផែនដីនឹងផ្លាស់ប្ដូរហើយដល់ពេលហើយដូច្នេះខ្ញុំចង់ប្រាប់ខ្ញុំចង់តែងមកចម្រៀងនេះឲ្យបានមុនផែនដីផ្លាស់ប្ដូរដូច្នេះខ្ញុំក៏បានដាក់បទដាក់ចំនួនជើងមកចម្រៀងនេះហើយបទចម្រៀងនេះខ្ញុំតែងតែបានបកណាមែនប៉ុន្តែគាត់ថាឥឡូវតែឥឡូវខ្ញុំនឹងត្រូវសេទៀតហើយត្រូវសេបទចម្រៀងទៀតហើយហើយដោយសារបទចម្រៀងហ្នឹងហើយតែផ្ដល់កម្លាំងចិត្តខ្ញុំឲ្យខ្ញុំក្រោកឡើងបានតាមពិតគឺខ្ញុំនេះគ្រួសារខ្ញុំមានបានប៉ុន្តែខ្ញុំនៅខ្វះម្យ៉ាងទៀតគឺខ្វះសេចក្តីស្រឡាញ់គ្មានអ្នកណាអាចយល់ពីចិត្តខ្ញុំបានឡើយ